កាសុងគឺជាទីក្រុងកំពង់ផែដ៏ធំមួយស្ថិតនៅក្នុងកោះតៃវ៉ាន់ហើយយើងអាចធ្វើដំណើរទៅបានពីទីក្រុងតៃប៉ិដែលមានភាពងាយស្រួលមែនទែនវាក៏ជាកន្លែងតំបន់ទេសចរមួយដែលមានកន្លែងស្អាតស្អាតជាច្រើនដែលបងប្អូនអាចទៅលេងទៅថតរូបបានហើយក៏មានសារត្រីមានអីផងដែរក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនអរគ្នាជិះរថភ្លើងពីទីក្រុងតៃប៉ិនៃកោះតៃវ៉ាន់ឆ្ពោះទៅកាន់ទីក្រុងកាសុងដែលខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាអំពីរបៀបក្នុងការតែងសុវត្ថិភ្លើងទៅដកសុវត្ថិភ្លើងហើយយើងទៅរករថភ្លើងដើម្បីជិះទៅកាន់ទីក្រុងកៅសុងដែលយើងធ្វើដំណើរពីកោះតៃវ៉ាន់ទៅតែប្រហែលម៉ោងទេហើយយើងអាចទៅដល់ហើយកន្លែងនេះគឺស្អាតមែនទែនហើយរថភ្លើងវិញក៏ស្អាតដែរអញ្ចឹងបងប្អូនអាចមើលនៅក្នុងវីដេអូនេះបានសម្រាប់អ្នកដែលគាត់មានកម្រងទៅកាន់កោះតៃវ៉ាន់គាត់អាចទៅលេងនៅតៃប៉ិហើយហួសទៅលេងនៅទីក្រុងកៅសុងតែម្ដងអាចទស្សនាបានជាមួយខ្ញុំទាំងអស់គ្នាបងប្អូនដែលមានចំណល់ផ្សេងផ្សេងតាក់ទងទៅនឹងការធ្វើដំណើរកំសាន្តការស្នើសុំទិដ្ឋាការជុំវិញពិភពលោកការឆែកមើលតម្លៃសម្បត្តិយន្តហោះឡានក្រុងរថភ្លើងសម្បត្តិទូកកាណូតឬការឆែកតម្លៃសន្តាគារគ្រប់ទិសដៅជុំវិញពិភពលោកបងប្អូនអាចឆាតចូលមកកាន់ page Facebook របស់ខ្ញុំបានហើយសម្រាប់បងប្អូនដែលទស្សនានៅលើ channel YouTube សូមចុច subscribe បន្ទាប់មកចុចនៅលើរូបកណ្ដឹងសម្រាប់បងប្អូនដែលទស្សនានៅលើ page Facebook ឬ TikTok សូមជួយ follow page របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីថ្មីបន្ថែមទៀតតាក់ទងទៅនឹងដំណើរកំសាន្តជុំវិញពិភពលោកមានចំណផ្សេងផ្សេងសូមឆាតចូលមកកាន់ page Facebook Bang Traveler ចំពោះការធ្វើដំណើរតាមរថភ្លើងល្បឿនលឿននៅឯកោះតៃវ៉ាន់ការទិញសំបុត្រវិញគឺបងប្អូនចាំបាច់ត្រូវតែកក់មុនហើយបើសិនបងប្អូនចង់កក់មើលសំបុត្ររថភ្លើងមិនថាតែសំបុត្ររថភ្លើងនៅតៃវ៉ាន់ទេទូទាំងប្រទេសជុំវិញពិភពលោកហើយនឹងសំបុត្រយន្តហោះឬមួយក៏អូតៃឡានក្រុងបន្ទុកកណូតឬមួយក៏បងប្អូនចង់ឆែកមើលព័ត៌មានការស្នើសុំវីសាតៃវ៉ាន់ឬក៏វីសាគ្រប់ប្រទេសហើយនឹងដំណើរកំសាន្តតាក់ទងជាមួយនឹងសេវាកម្មទេសចរបងប្អូនអាចឆាតចូលមកកាន់ page Facebook ខ្ញុំបានដើម្បីសួរព័ត៌មានក៏ដូចជាចង់កក់ចង់អីហ្នឹងហើយបងប្អូនអត់កក់មុនទេចាំទៅដល់ចំណតរថភ្លើងទិញសំបុត្រគឺអត់មានសំបុត្រជិះទេព្រោះសំបុត្រធម្មតាលក់អស់មុនតាំងពីមួយអាទិត្យមុនអីហើយការកក់មុនក៏យើងវាបានតម្លៃធូរជាងពេលដែលយើងទៅទិញនៅផ្ទាល់ផងដែរហើយបន្ទាប់ពីបងប្អូនកក់អីហើយយើងមានលេខ booking លេខអីហើយតែដល់ចំណតយើងគ្រាន់តែដកសំបុត្រអត់បានត្រង់ចាំយូរមិនបាច់ថាខ្លាចហួសម៉ោងឡើងរថភ្លើងអីទេគឺងាយស្រួលមែនតែនគ្រាន់តែបង្ហាញលេខ booking ឬមួយក៏បង្ហាញ passport បងប្អូនទៅគឺគេនឹងចេញសំបុត្រដើម្បីឲ្យបងប្អូនឡើងរថភ្លើងហើយចំពោះការធ្វើដំណើរតាមរថភ្លើងចេញពីតៃប៉ែទៅគ្រប់ខេត្តទាំងអស់គឺចេញពីស្ថានីយ៍ធំ Taipei Main Station ហើយដល់ជាកន្លែងដែលចិត្តអូតាខ្ញុំគេងផងដែរខ្ញុំគ្រាន់តែដើរពីអូតែលទៅកាន់ Taipei Main Station គេហ្នឹងគឺដើរតាមមាត់ស្ទុះទេបងប្អូនចង់បានអូតែលនៅកន្លែងកំសាន្តចំបន្លល្អៗគេសួរធ្វើដំណើរហ្នឹងក៏អាចឆាតមកសួរព័ត៌មានផងដែរដែលខ្ញុំទៅដល់ស្ថានីយ៍របស់គេហើយយើងរសញ្ញាដែលគេដាក់ថា HSR Railway Station ហ្នឹងដើម្បីយើងទៅដកសំបុត្ររថភ្លើងយើងបានកក់ហើយអត់ចាំបាច់តម្រងជួលយ៉ាងណាទេគឺអ្នកតម្រងជួលនេះសម្រាប់អ្នកដែលគេទិញសំបុត្រទៅកាន់ខេត្តផ្សេងៗហើយគេអត់បានកក់ឲ្យខ្ញុំទៅដល់គឺខ្ញុំចូលដកសំបុត្រយកតែម្ដងគឺ
ឬប្រហែលតែបង្ហាញប៉ាសពតគេនឹងចេញសម្បត្តិដើម្បីឲ្យបងប្អូនឡើងរថភ្លើងអត់ចាំយូរឬងាយឬងាយនោះទេគាត់ឲ្យបងប្អូនបង្ហាញប៉ាសពតឥឡូវខ្ញុំបានដកសម្បត្តិបានហើយនេះគឺជាសម្បត្តិដែលចេញដោយភ្នាក់ងាររបស់គេហ្នឹងហើយយើងតដំណើរឈ្មោះទៅកាន់ flat ឲ្យគេដាក់ថា 2HSR trend ដើម្បីឡើង platform របស់គេហ្នឹងទៅតាម flat សញ្ញាគេនៅជាន់ B1 អញ្ចឹងយើងមើលតាមសញ្ញារបស់គេមកសញ្ញាបាញ់ platformតើកាន HSR បានន័យថា high speed rail បាទអញ្ចឹងយើងដើរទៅតាមសញ្ញារបស់គេរហូតមានទៅដល់ gate របស់គេហ្នឹងគឺយើងបង្ហាញសបតទៅកាន់សំសុកគេដែលប្រចាំការនៅក្នុង gate យើង scan ចូលទៅនៅតាមសញ្ញាព្រួយដែលគេបាញ់ថាពណ៌បៃតងហ្នឹងគឺឲ្យតែមានសញ្ញាពណ៌បៃតងយើងអាច scan ចូលបាន scan ហើយយើងត្រូវដកសបតហ្នឹងមកវិញទុកនៅពេលដែលយើងចេញគឺយើងញាត់ចូលដើម្បីយើងចេញហើយពេលដែលយើង scan ចូលយើងត្រូវយកមកវិញពេលដែលយើងចេញចំណត់ចុងក្រោយគឺដាក់ទៅម៉ាស៊ីនវាលេបយកឲ្យយើងបាច់យកមកវិញទេអានេះគឺជាកន្លែងខាងក្នុងដែលគេអង្គុយចាំរថភ្លើងរបស់គេហ្នឹងគឺមនុស្សច្រើនមែនតើបើសិនបងប្អូនដូចតែខ្ញុំនិយាយអញ្ចឹងអត់ដេញទុកមុនហើយអត់មានពេលវេលាគ្រប់គ្រាន់ទៅដល់គឺគាត់តែចាំឡើងរថភ្លើងតម្រងជួរអីហ្នឹងក៏ឡើងអត់ទាន់គេដែររថភ្លើងចេញចោលបាត់ចំពោះការធ្វើដំណើរពីតៃប៉ែទៅកាន់ទីក្រុងកៅសុងគឺជាចំណតចុងក្រោយសម្រាប់រថភ្លើងល្បឿនលឿនរបស់គេហ្នឹងដែលចំណតរបស់គេមានឈ្មោះថាស៊ូអ៊ីង Station គឺជាចំណតរថភ្លើងសម្រាប់ការធ្វើដំណើរទៅកាន់ទីក្រុងកៅសុងបាទហើយនៅខាងក្រោមនេះគឺយើងអាចឆោះចាំរថភ្លើងបាននៅពេលដែលលេខរថភ្លើងរបស់យើងយើងផ្ទៀងនៅលើសបតអញ្ចឹងនៅលើសបតគឺគេមានបញ្ជាក់លេខរថភ្លើងរបស់យើងមានទូរថភ្លើងដែលយើងនឹងជិះអីនៅលើហ្នឹងគឺមានទាំងអស់នៅពេលដែលទៅដល់ប្រសិនបងប្អូនអត់ច្បាស់ត្រង់ណាក៏អត់មានការបបាក់អីដែរយើងអាចសួរអ្នកប្រចាំការសន្តិសុខគេនៅតាមស្ថានីយ៍ហ្នឹងគឺមានអ្នកគេចាំជួយសម្រួលយើងហើយតៃវ៉ាន់ណាគឺអ្នកចេះអង់គ្លេសអីគឺស្រួលប្រឆាំងតាក់ទងគ្នាមែនតើបងប្អូនអត់ចេះចិនអីក៏កុំបារម្ភដែរមកដល់កន្លែងនេះគឺអូសុវ័យមើលរថភ្លើងខ្ញុំគឺឲ្យទៅដល់ចំណតរថភ្លើងលឿនលឿនហើយនឹងពលានយន្តហោះហើយនឹងខ្ញុំសុវ័យមើលហ្មងអាទេភ្លើងទៅមកទៅមកហើយនៅតៃវ៉ាន់ក៏មានអាទេភ្លើងខ្ជុតខ្ជុតរបៀប Hello Kitty ហើយហ្នឹងណាគឺ Kitty ហ្នឹងគឺដើមកំណើតមកពីតៃវ៉ាន់ហើយគេមានរថភ្លើងមួយដាក់ Hello Kitty ទៀតបាទនេះឯងគឺជារថភ្លើងដែលខ្ញុំកំពុងបង្ហាញនេះមាន Hello Kitty អញ្ចឹងសម្រាប់ម៉ោងដែលខ្ញុំត្រូវជិះចេញពីតៃប៉ែហ្នឹងគឺម៉ោង 10:31 នាទីហើយទៅដល់ស៊ុយអ៊ីងនៅទីក្រុងកៅសុងហ្នឹងគឺម៉ោង 12:05 នាទីអញ្ចឹងចំពោះការធ្វើដំណើរមួយម៉ោងកន្លះហើយរថភ្លើងគេស្អាតហើយជិះស្រួលអញ្ចឹងទៅតាមរថភ្លើងមួយមួយគេមានម៉ោងមានលេខរថភ្លើងរបស់គេបង្ហាញនៅលើ screen LED របស់គេហ្នឹងហើយគេមានទូរទស្សន៍ដែលគេបង្ហាញព័ត៌មានអញ្ចឹងបងប្អូនទៀងមើលនៅលើទូរទស្សន៍ហ្នឹងមកនៅម៉ោងនេះម៉ោង 10:01 ហើយលេខរថភ្លើងរបស់ខ្ញុំ121ហ្នឹងហើយ platform យើងត្រូវឡើងលេខ4ហ្នឹងអញ្ចឹង reserve នេះបានន័យថាគេអីដែលយើងបានកក់ហើយគឺយើងឈរឲ្យត្រូវទូរបស់យើងទៅព្រោះនៅលើសបតមានលេខគេអីមានលេខរថភ្លើងអីហើយមានលេខ platform ដែលយើងត្រូវឡើងអញ្ចឹងមានលេខ4លេខ2អីអញ្ចឹងទៅហើយសំខាន់លេខរថភ្លើងគឺដូចគ្នាហើយម៉ោងឯហ្នឹងយើងឡើងឲ្យចំទៅនៅពេលដែលរថភ្លើងមកដល់គឺយើងអាចឡើងបានអត់មានអីពិបាកទេបងប្អូនហើយដូចតែខ្ញុំនិយាយអញ្ចឹងបើសិនជាមានសំណួរមានចម្ងល់អីផ្សេងផ្សេងមកជាផ្លូវបងប្អូនសួរសន្តិសុខឲ្យគេប្រចាំការបាទនេះគឺជាព័ត៌មានដែលគេបង្ហាញយើងមានម៉ោងនេះ10:31លេខរថភ្លើងរបស់ខ្ញុំ121និចអីគឺស្រួយអ៊ីងនឹងឈ្មោះថានីក៏មានដែរអញ្ចឹងរថភ្លើងដែលត្រូវឡើងមកបន្តគឺបង្ហាញនៅលើគេបាទអញ្ចឹងរថភ្លើងដែលខ្ញុំត្រូវជិះហ្នឹងគឺមកដល់ហើយតែនយើងចាំឲ្យរថភ្លើងដាក់នៅដំណើរចុះហើយគេសម្អាតហើយអីហើយគឺគេបើកទ្វារហើយគឺយើងអាចចូលបានហើយនៅលើនេះគឺខាលេខ2ដែលខ្ញុំធ្វើឡើងហ្នឹងព្រោះនៅលើសបត់គេមានដាក់ហើយខាលេខ2ហើយមានលេខអីចូលទៅយើងអង្គុយចាំអីទៅគេយើងចាំប្អូនឬមួយក៏ចាំថងណាអីចឹងទៅណាហើយយើងអង្គុយនេះបងប្អូនក
ៅអីក្នុងរថភ្លើងឃើញថាធំទូលាយស្អាតហើយមួយចំហៀងមាន3កៅអីមួយចំហៀងទៀតមាន2កៅអីវាដូចទៅនឹងរថភ្លើងលបឿនលឿននៅស្រុកចិនដែរហើយនេះនៅក្នុងបន្ទប់ទឹកគេគឺស្អាតដែលមានកន្លែងលាងដៃមានអីបាត់ជើងតូចបាត់ជើងធំអីប្រគុនចောင်းហងមានអីហ្នឹងមានទាំងអស់ហើយនៅលើរថភ្លើងក៏គេមានតុកសម្រាប់ញ៉ាំអាហារយើងអាចញ៉ាំអីបានបងប្អូនតែនៅស្ថានីយ៍គេមានលក់អីហើយគេមានកន្លែងឲ្យដាក់បាលីបាទនៅកន្លែងនេះគឺខ្ញុំអង្គុយនៅចិត្តនឹងតែម្ដងនៅចិត្តឆក់ចេញហើយបង្ហាញព័ត៌មាននៅកូពេធ្វើដំណើរទៅតនអាភិបអីលបឿនម៉ានអីម៉ានគឺគេបង្ហាញនៅលើនឹងជាប់តែម្ដងឥឡូវនេះបើកតុកសម្រាប់ដាក់អាហារញ៉ាំអីឲ្យបងប្អូនមើលគឺយើងអាចបើកប្រើវាបាននៅពេលដែលយើងញ៉ាំអីនៅលើរថភ្លើងក៏គេមាន free wifi សម្រាប់បងប្អូនប្រើដែរហើយឥឡូវនេះគឺរថភ្លើងចេញដំណើរហើយឈ្មោះពីទីក្រុងតៃប៉ាក់ទៅកាន់ទីក្រុងកៅសុងដែលចោះនៅចំណតសួយអ៊ីងអីហ្នឹងចាបងប្អូនដែលចង់ឆែកដឹងឬមួយក៏កក់សម្បត្តិរថភ្លើងសម្បត្តិយន្តហោះសម្បត្តិទូកាណូតសន្តាគារចង់ដឹងតម្លៃចង់ដឹងអីហ្នឹងបងប្អូនអ្នកឆាតជួយមកកាន់ page Facebook របស់ខ្ញុំបានហើយមិនតែប៉ុណ្ណោះសម្រាប់បងប្អូនដែលចង់ដឹងអំពីការស្នើសុំទិដ្ឋាការវីសាធ្វើដំណើរកំសាន្តទៅគ្រប់ប្រទេសឬជាការសម្រួលអីព័ត៌មានផ្សេងៗបាទព្រមទៅនឹងដំណើរកំសាន្តមកបណ្ដាឆាតមកបានគ្រប់ពេលនៅ page របស់ខ្ញុំនឹងមានអ្នកចាំឆ្លើយតបបងប្អូនចំពោះការធ្វើដំណើរគឺលឿនមែនតែនដែលល្បឿនរថភ្លើងនេះគឺអាចរត់បានរហូតដល់300គីឡូម៉ែត្រក្នុង1ម៉ោង maximum speed របស់គេគឺលឿនផែទៅនឹងរថភ្លើងស្រុកចិនហើយនឹងជប៉ុនដែរប៉ុន្តែរថភ្លើងនេះបើប្រៀបទៅគឺស្អាតជាងរថភ្លើងនៅស្រុកជប៉ុនហើយចិនទៀតតែគ្រាន់ថាបើគុណភាពនៃការជិះវិញគឺខ្ញុំថាចាញ់នៅស្រុកចិនតែថារថភ្លើងនៅស្រុកចិននឹងឲ្យស្ងាត់ជាងអានេះនៅពេលដែលយើងជិះលឿនទៅយើងមានអារម្មណ៍ដឹងថាវារៀងយោលបន្តិចប៉ុន្តែគឺរថភ្លើងគេអេមអត់ឆាមែនដែរថានៅស្រុកយើងអត់ទាន់មានរថភ្លើងលឿនលឿនចឹងឯងចំពោះព័ត៌មានគេបង្ហាញនៅលើនឹងរហូតទៅដល់ស្ថានីយ៍ណាអីស្ថានីយ៍ណាត្រូវឈប់អីណា next station ស្ថានីយ៍បន្ទាប់អីគឺមានលើនឹងបងប្អូនបាច់ភ័យបារម្ភថាវែងទៅណាឯងវែងទៅនៅលើរថភ្លើងហ្នឹងទេបើមិនយើងភ្លេចអបាទនេះឲ្យមើលទេសភាពតាមផ្លូវជនបទនៅឯកោះតៃវ៉ាន់ហ្នឹងណាការធ្វើដំណើរតាមរថភ្លើងស្អាតម្យ៉ាងដែរប៉ុន្តែនៅតែចាញ់ទេសភាពនៅស្រុកចិនដែលខ្ញុំជិះរថភ្លើងណាហើយខ្ញុំអត់ទាន់បានធ្វើវីដេអូការជិះរថភ្លើងនៅស្រុកចិនទៅកាំងសៀងហៃឲ្យបងប្អូនអញ្ចឹងកុំភ្លេចតាមដានទស្សនានៅវីដេអូក្រោយៗខ្ញុំនឹងផ្ហាយបងប្អូនទាំងអស់គ្នាវាធ្វើដំណើរតាមរថភ្លើងបឿនលឿននៅពេលកាំងសៀងហៃរត់តែអស់ចាជាងនឹងទៀតព្រោះថាទេសភាពនៅស្រុកចិនគឺស្អាតមែនតើណានេះយើងធ្វើដំណើរឆ្លងកាត់ផ្លូវ highway ផ្លូវអីរបស់គេដែរហ្នឹងពីតៃប៉ែទៅកៅសុងចំពោះការធ្វើដំណើរតាមរថភ្លើងមួយខ្សែនេះគឺយើងឆ្លងកាត់តំបន់ក្រុងធំធំជាច្រើនដូចជាតៃណានតៃចុងជាអ៊ីហ្នឹងសុទ្ធតែជាតំបន់ពេញនិយមទេសចរដែលគេទៅលេងផងដែរនៅឯខាងកោះថៃតៃវ៉ាន់ហើយចម្ងាយពីតៃប៉ែទៅកាន់ទីក្រុងកៅសុងគឺ7400គីឡូម៉ែត្រគឺ360គីឡូម៉ែត្រដែលរថភ្លើងនេះគឺយើងជិះរយៈពេលប្រហែលជា1ម៉ោងកន្លះហើយបងប្អូនចង់ដឹងតម្លៃសំបុត្របងប្អូនអាចឆាតចូលមកកាន់ Facebook របស់ខ្ញុំបានគឺដើម្បីទទួលបានតម្លៃសំបុត្រធូរជាងបងប្អូនទៅទិញផ្ទាល់ហើយកក់ទុកមុនដើម្បីកុំឲ្យអស់សំបុត្ររបស់បងប្អូនចង់ទៅហើយមានលម្រងចង់សាករបស់ធ្វើដំណើរពីទិសដៅតៃប៉ែទៅកាន់ទីក្រុងកៅសុងផងដែរហើយមួយទៀតសម្រាប់ជាធីបសម្រាប់បងប្អូនដែលគាត់ទៅលេងនៅក្រៅប្រទេសណានៅពេលដែលធ្វើដំណើរឆ្លងខេត្តនៅស្រុកគេខ្ញុំណែនាំអ្នកទាំងអស់គ្នាជិះរថភ្លើងវិញយើងបានឃើញទេសភាពគេតាមផ្លូវដឹងថាលក្ខណៈភូមិសាស្ត្រនៅស្រុកទេសរបស់គេហ្នឹងយ៉ាងម៉េចវិញបើសិនយើងជិះយន្តហោះវារៀងលឿនប៉ុន្មានប៉ុន្តែតម្លៃជួនកាលវាអាចថ្លៃជាងរថភ្លើងជួនកាលវាអាចស្មើហើយក៏វាអាចធូរជាងដែរគ្រាន់តែជិះយន្តហោះយើងមិនឃើញអីទេយើងឃើញតែពពកមែនទេអញ្ចឹងបើសិនយើងជិះរថភ្លើងស្រុកណាដែលមានរថភ្លើងបឿនលឿនយើងចំណាយពេលលើខ្វះគ្នាទីទួយហើយយើងទទួលយកបានបទពិសោធន៍ថ្មីថ្មីយើងឃើញ
ទេសភាពនៅជនបទស្រុកគេមានផ្លូវស្ពានអាកាស Highway អីចឹងទៅគឺប្លែកជាពិសេសនៅខាងស្រុកចិនស្រុកអីហ្នឹងណាការធ្វើដំណើរតាមរថភ្លើងមើលទេសភាពជនបទនៅស្រុកគេគឺស្អាតមែនទែនបងប្អូនហើយចាក់ដៃលើតែតៃវ៉ាន់នេះក៏មិនអន់ដែរទេសភាពនៅតាមផ្លូវជនបទរបស់គេហ្នឹងនៅលើរថភ្លើងក៏គេមានខាងអ្នកអូសហើយវ៉ាន់អូសចំណីអាហារអីលក់ហើយគេមានទូភេសជ្ជៈទូអីបងប្អូនចង់ទិញចង់អីហ្នឹងក៏គេមានទូសម្រាប់ជា restaurant ឬអីដែលយើងអាចដើរទៅទិញទៅអង្គុយញ៉ាំអីញ៉ាំកាហ្វេឬមួយក៏ចំណីអាហារហូបចុកអីបានផងដែរហើយនេះគឺទេសភាពនៅពេលដែលរថភ្លើងឆ្លងកាត់ទីក្រុងធំៗដល់ចំណតឲ្យគេឈប់ហ្នឹងឃើញថាផ្លូវស្ពានអីស្អាតស្អាតមែនទែនគឺឡើងធំទូលាយតែម្ដងអានេះគឺជាកាប៊ីននៅក្នុងទូរថភ្លើងក៏អីធំទូលាយងាយស្រួលអង្គុយហើយសម្បត្តិរថភ្លើងក៏មិនទៅថ្លៃប្រមាណដែរដូចខ្ញុំបញ្ជាក់អញ្ចឹងចាំដឹងអំពីតម្លៃសម្បត្តិបងប្អូនអាចឆាតស៊ូបានព្រោះការកក់សម្បត្តិវាមានតម្លៃទៅតាមពេលវេលារបស់វាដែរហើយបើសិនយើងកក់ទុកមុនក៏យើងចំណេញដែរអញ្ចឹងបន្ទាប់ពីខ្ញុំធ្វើដំណើរប្រមាណកន្លះគឺរថភ្លើងបានមកដល់ស្ថានីយ៍ចុងក្រោយហើយគឺស្រួយអ៊ីងដែលយើងត្រូវចុះហ្នឹងគឺនៅទីក្រុងកៅសុងចំណតរថភ្លើងគេឈ្មោះស្រួយអ៊ីងហើយនៅពេលដែលចុះទៅដល់យើងចេញពីរថភ្លើងចេញឲ្យមកហើយយើងគាត់នឹងឈ្មោះទៅកាន់ច្រកដែលគេដាក់ថា exit យើងឡើងទៅខាងលើយើងឆ្លងចេញតែម្ដងដែលយើងមានសម្បត្តិហ្នឹងគឺយើង scan ចេញហើយនៅពេលដែលទៅដល់ចំណតចុងក្រោយបងប្អូន scan ទៅគឺម៉ាស៊ីនវានឹងលេបសម្បត្តិតែម្ដងយើងមិនបាច់យកសម្បត្តិមកវិញទេហើយនេះគឺដល់ស្ថានីយ៍គេហ្នឹងអាចដូចពលានយន្តហោះចឹងបងប្អូនមកឃើញទេសភាពធំទូលាយហើយមើលទៅល្ហល្ហេវស្អាតមែនទែនកន្លែងគេអង្គុយចាំរថភ្លើងធំទូលាយនិយាយទៅពលានយន្តហោះល្មមល្មមសំចាញ់ដែរហ្នឹងហើយអញ្ចឹងខ្ញុំបានមកដល់ហើយទីក្រុងកៅសុងចំណតរថភ្លើងស៊ុយអ៊ីងដែលខ្ញុំត្រូវជិះរថភ្លើងក្នុងក្រុងគេប្រហែលជាប្រមាណនាទីទៀតអស់ថា2000ថ្មអីទេដើម្បីទៅដល់អូតាលខ្ញុំកក់នៅកណ្ដាលក្រុងហើយនៅកៅសុងនេះក៏អូតាលរៀងធូរដែរហើយនៅចំតំបន់កណ្ដាលក្រុងហើយស្រួលរកអីញ៉ាំមែនទែនតើគួយតើអីភោជនីយដ្ឋានអាហារអីយប់ឡើងគឺអ៊ូអរមែនទែនបងប្អូនចង់បានអូតាលនៅកន្លែងតំបន់ល្អល្អក៏ដូចជាដើរលេងច្នៃពេលវេលាច្នៃលុយតិចហើយដើរលេងបានច្រើនចំណាញ់ពេលវេលាអីហ្នឹងបងប្អូនអាចឆាតចូលមកកាន់ Facebook ខ្ញុំបានសួរព័ត៌មានក៏ដូចជាការកក់សំបុត្រយន្តហោះថៃពីឡានក្រុងសវត្ថុកាណូរថភ្លើងការឆែកមើលព័ត៌មានអំពីការស្នើសុំទិដ្ឋាការជុំវិញពិភពលោកអីហ្នឹងបងប្អូនអាចឆាតមកបានគ្រប់ពេលវេលាមានអ្នកចាំឆ្លើយតបអញ្ចឹងវីដេអូប៉ុណ្ណេះដែលខ្ញុំបានបង្ហាញបងប្អូនគឺមានតែប៉ុណ្ណឹងទេសង្ឃឹមថាវានឹងមានប្រយោជន៍សម្រាប់បងប្អូនដែលចង់ធ្វើដំណើរទៅកាន់កោះតៃវ៉ាន់ហើយចង់ជិះរថភ្លើងពីតៃប៉ែទៅកាន់ទីក្រុងកៅសុងអញ្ចឹងរង់ចាំទស្សនាជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតដែលមានប្រយោជន៍សម្រាប់ដំណើរកំសាន្តរបស់បងប្អូនទាំងអស់គ្នាអរគុណសម្រាប់ការទស្សនាមានចំណងផ្សេងៗសូមឆាតចូលមកកាន់ Facebook Bank Traveler